សជាងមកទៀតពីកូនហើយសជាងមកទៀតមួយដៃសខ្ជិលនឹងលក់តោះអ្នកដែលចង់សលេកូនក្រុមកាឡាគីឡូ35ទិញកាឡាបងថែមឲ្យកាឡាដាក់លេក្នុងឡាយបងថែមសរោមសស្លេកសរោមសលាយជាមួយកតិចមាសបងថែមជាមួយនឹងលេការពារកណ្ដាលថ្ងៃធ្វើឲ្យមកសឡងអូន3ខ្លងទៀតបងថែមលេការពារកណ្ដាលថ្ងៃកូនជ័យលេបានអូននេះបានបងថែមលេការពារកណ្ដាល3ខ្លងទៀតតែលាក់លេឥឡូវបងឲ្យសរោមលាបលៀមសលៀមដាក់លេឥឡូវបងឲ្យសរោមលាបលៀមសលៀមដាក់លេឥឡូវបងឲ្យសរោមលាបលៀមសលៀមដាក់លេខទូរស័ព្ទឈុត35ដាក់លេខទូរស័ព្ទឈុត35សម្រាប់អង្គជន2ដុល្លារពោះធំតសៃខ្ចីកូនแหมដោះលៀបបានទាំងអស់ដាក់លេខទូរស័ព្ទឈុត35តោះខ្ញុំឲ្យ10នាទីទៅហើយដាក់ម៉ោងរោម៉ោងសំណប់ចិត្តអូនឯងចង់សអួយបងឲ្យស្បែកខ្ញុំស្នាមច្រើនណាស់បងដាក់លេខមកបើស្បែកស្នាមច្រើនតលេខអូនអ្នកយកពីឈុតបានលេខ5កំប៉ុងហ្វ្រីសម្រាប់អង្គជនអ្នកយកពីឈុត70ដុល្លារការទៀតហ្នឹងឯងអូនយកប្តីទៀតហ្នឹងហើយគេយកតាំងមុនយើងយកតែយកក្រោយគេហ្នឹងគេយកមុនយើងតាំងពីមិនតន់ការមកយើងការមកយើងឯណោះយកទៀតអញ្ចឹងយកដែរទៅតោះដាក់លេខទូរស័ព្ទឈុត35បងបញ្ជាក់ណាអូនឯងលៀបលេខគេមកច្បាស់អសហើយបើយកលេខបងទៅដល់ទៀតលៀបបញ្ចូលស្បែកក្លិនលេស្អុយដោយលុយវិញយកចរត់ដៃលៀបបញ្ចូលស្បែកក្លិនលេស្អុយដោយលុយវិញបងឲ្យ5នាទីបងបញ្ជាក់ឲ្យ5នាទីតលែឲ្យតន់អូនតលែបន្តមកកុំខឹងបងព្រោះឯវ៉ាន់មានតិចណាស់ឯវ៉ាន់មានតិចណាស់ក៏តលែតន់ខឹងអូនឯងតលែក្រោយគេស្អីចុះបើតលែក្រោយគេអត់តន់កុំខឹងនិយាយចឹងហ្មងម្នាក់ម្នាក់ចង់ឃើញបងកូនក្រឡងយកសាច់នោះអើយអត់យល់ទេមិនងចង់សនេះអ្នឯងមើលតដៃបងសជាមកទៀតបើបងមិនចិត្តអួតទេអូនសជាមកទៀតដោយសារឥឡូវបងថែមសរោមលៀបលៀមសភ្លាមអ្នកនៅប្រទេសថៃតែញហើយ1600បាតចាដាក់លេខទូរស័ព្ទឈុត35មានសង្វាមានក្នុងខ្នងស្បែកខ្មៅស្បែករោស្បែកលំអស់ស្បែកស្ដើងស្បែកស្ងួតស្បែកស្អាតលេខកូនក្រុមអូនលៀប2ទៅ3ថ្ងៃសលៀប2ទៅ3ថ្ងៃសស្លេកសស្លាំងដាក់លេខឥឡូវតាអត់និយាយច្រើនទេបើណាដាក់លេខទូរស័ព្ទឈុត35ណាបងបញ្ជាក់ឲ្យយកមកឈុតយកពីឈុតបងហ្វ្រីសម្រាប់ដល់ជូនយកលេពីឈុតបងឲ្យលេកន្លះគីឡូទៅលើទៀតបងថែមស្រោមចោស្លេស្រោមចោបងហ្វ្រីទាំងសេវាអ្នកយកពីឈុតបងហ្វ្រីទាំងសេវាបងបញ្ជាក់ហើយខ្ញុំនិយាយណាសួរកូនចៅខ្ញុំយកមិញក៏ត្រាំដល់កូនខ្ញុំខ្លួនយកគ្មានសេវាសុខបីមកតសៃតសៃក៏អត់មានដែរមកតសៃក៏អត់មានដែរតសៃអត់មានយីយាតអត់មានយីយាតសៃតសៃលៀបលេហ្នឹងសាច់គឺមិនមានយីយាតទេគឺហាត់តែម្ដងមិនដែរមានពេលហាត់ប្រានហាត់ព្រួយទេសម្រាប់ចិត្តហាត់ជីហាត់ចောင်းក៏អត់មានដែរតាលេកូនក្រុមសម្រាប់បងស្រីបងស្រីមានសេវាមានមុនខ្នងស្បែកខ្មៅស្បែករោស្បែកលំអស់ស្បែកស្ដើងស្បែកលែស៊ីស្បែកស្ងួតស្បែកស្អាតលេកូនក្រុមកាឡាគីឡូ35ទិញកាឡាបងថែមឯអូនកាឡា
ដាក់លេខក្នុងឡាយដាក់លេខក្នុងឡាយឥឡូវហ្នឹងបងថែមស្រោមសស្លេស្រោមសហលាយជាមួយកតិចមាសបងបញ្ជាក់ណាស្រាប់បីមុខហ្នឹងណាពេលដែលអូនឈប់លាកអាខ្មៅវិញឯងអូនសម្លាញ់ដាក់លេខឥឡូវបងថែមស្រោមលាបព្រាមសព្រាមដាក់លេខឥឡូវបងថែមស្រោមលាបព្រាមសព្រាមតោះចង់បានបងតែលេខតែលេខអូនតែលេខតែលេខស្រាប់ចិត្តអូនឯងមើលតែមុខបងកបងឥឡូវសជាមុខទីនេះអូនឯងមើលដៃបងបងមិនចេះតែនិយាយទេអូនសខ្ចីຫມົດរលងសខ្ចីពោះធំតែស្អីខ្ចីគេពោះធំមិនលៀបពោះឯងអូនលៀបដៃលៀបជើងពេលដែលអូនសម្រាលហើយអូនឆាប់ទៅខ្លួនតាមបានវិញណាដោយសារអីអាកែលវាក្រិនអាខ្មៅនឹងវាក្រិនកអូនអញ្ចឹងអូនឆាប់ស្អាតវិញណាពេលដែលអូនឆ្លងតលែអូនឆាប់ស្អាតវិញណាម៉ងរោបាទឯបើម៉េចអឺឡានយើង992កម្ពុជានៅមុខសាលាទេបង92កម្ពុជានៅមុខសាលា ISPP នេះបងនៅថៃអីវ៉ាន់នៅថៃមានស្រាប់នៅថៃ1600បាតខ្ញុំប្រើទៅល្អណាស់បងតោះអញ្ចឹងអ្នកតិលលេខក្រោយគេអត់បានសំខាន់តែលះលេខក្រៅគេអត់បានសំខាន់បោះឲ្យ5នាទីឲ្យ5នាទីទៀតតោះខ្ញុំដល់ម៉ោងហើយណាដល់ម៉ោងថតព្រីវីឌីងអ្នកចង់ឃើញកូនកឡោសៀម្នាក់មួយមកកូនម្ឡងតិចមកខ្ញុំឲ្យ5នាទីអ្នកចង់សោះខ្ចីចង់បាត់សង្វាចង់សោះខ្ចីចង់បាត់សង្វាដាក់លេខទូរស័ព្ទឈុតសាត5សវ៉ាដាំងជូន2ដុល្លារយក2ឈុតហ្វ្រីសវ៉ាអ្នកយកមកសៅមកឈុតលេមកឈុតបងហ្វ្រីសវ៉ាដាំងជូនអ្នកយកមកសៅមកឈុតលេមកឈុតបងហ្វ្រីសវ៉ាដាំងជូនបងបញ្ជាក់មួយទៀតណានៅភ្នំពេញមិនចាំបាច់វៃលុយទេអូនដាក់ទឹកត្រជាក់ខ្ចោតទេឈុត35តលេខអូនឈុត35តលេខមកលេខកូនក្រុមកលាស់គីឡូ35ទិញកលាស់បងថែមឯអូនកលាស់អូនដាក់លេខក្នុងឡាយអូនតលែលេខដងឡាយណាដាក់លេខដងឡាយបងថែមស្រោមសស្លេកស្រោមសលាយជាមួយកតិចមាសបងថែមទៀតនេះលេចិញ្ចឹមស្បែកមុខធ្វើឲ្យមុខសរលងមិនឲ្យមានស្នាមមិនឲ្យចេញសាច់ក្រហមថ្ងៃក្រោយមិនឲ្យកើតមុនសាច់មិនកាមបីខ្លងដាក់លេខឥឡូវបងថែមស្រោមលាបព្រាមសភ្លាមបងថែមស្រោមលាបព្រាមសភ្លាមបងថែមស្រោមលាបព្រាមសភ្លាមសេវាដាក់ជូនដល់ផ្ទះអូនសេវាដាក់ជូន2ដុល្លារ5នាទីសម្រាប់ចិត្តតលេខធម្មតាកង់មកលើថ្ងៃអ្ហែមិញមិញដល់ឯងជំនួយនេះកង់ហ្នឹងអត់បានខ្លះពោះធំលៀបបានតសៃខ្ចីលៀបបានកូនមិនដោះលៀបបានស្រកគីឡូឲ្យសាច់បោតយាទៀតបងស្រកគីឡូឲ្យសាច់បោតយាទៀតហើយគ្មានសង្វាសុំបីតែបាត់តសៃសុំបីតែបាត់តសៃនេះកូនចៅខ្ញុំយកបីគេត្រាំដល់កូនខ្ញុំគ្រាន់តែខ្ញុំស្រាតមកឯងអត់មានសង្វាសុំបីតែបាត់តសៃមិនមែនស្រកគីឡូឲ្យសាច់ញីញាកម្លែកម្លាអត់សោះណែនផ្អើសាច់លេលោប្រជាសម្រាប់អ្នកសាច់ក្តៀនមាននេះលេខផ្លូវនេះតោះលេកូនកំមកន្លះគីឡូតម្លៃ35ទិញកន្លះបងថែមឲ្យកន្លះអូនដាក់លេឥឡូវនេះបងថែមស្រោមសស្លេកស្រោមសលាជាមួយកតិចមាសបងថែមស្រោមលាភ្លាមសភ្លាមបងថែមស្រោមលាភ្លាមសភ្លាមណាដាក់លេខទូរស័ព្ទឈុត35មកសើមកឈុតតលែលេខមកលេកូនកំមកន្លះគីឡូ35ទិញកន្លះបងថែមឲ្យកន្លះដាក់លេខក្នុងឡាយឥឡូវនេះបងថែមស្រោមលាភ្លាមសភ្លាមបងថែមស្រោមលៀបលៀមសោះលៀមតោះដាក់លេខទូរស័ព្ទឈុត35មានសង្វាមានមិនខ្នងស្បែកខ្មៅស្បែករោស្បែកលមោះស្បែកស្ដើងស្បែកលះស្រីស្បែកស្ងួតស្បែកស្អាតដាក់លេខទូរស័ព្ទឈុត35
អត់មានសិទ្ធិយីអត់មានសិទ្ធិជ្រួចអត់មានសង្វាសុំឲ្យបន្សៃនេះសួរកូនចៅខ្ញុំអូននិយាយសាច់មេបងសាច់លង្ហាប់ហ្មងតែបងស្មារគាត់មានសង្វាពោះតែឃើញទងន់ពោះលង្ធំហ្មងហើយដល់ពេលខាត់ស្បែកឲ្យគាត់យកមិញតែអត់មានសោះហ្មងមកសាច់ក៏អត់មានទេហើយសាច់លង្ហាប់អើយាយទៅគាត់គាត់ខ្ញុំមានសង្វាដែលសាច់ខ្ញុំពេកទងន់ពោះខ្ញុំធំពេកអញ្ចឹងគាត់គាត់ទៅពេកខ្ញុំស្មារឡៃមានសង្វា